តារាស្រីស្រស់សោភាម្នាក់ត្រូវបានបរិភពកំពូលស្នេហ៍ប្រហារជីវិតនៅលើពុកក្នុងខុនដូមួយកន្លែងតារាស្រី Need Idol ល្បីឈ្មោះមួយរូបគឺនាង Gigi និងប្រុសកំពូលស្នេហ៍របស់នាងដែលជាសិស្សទៅហ៊ានជើងអាកាសបានស្លាប់នៅក្នុងបន្ទប់ខុនដូមួយកន្លែងស្ថិតនៅក្នុងតំបន់ Makassarក្រុងបាងកកដោយពួកគេសិតតែត្រូវក្របកំភ្លើងចំក្បាលដូចគ្នាបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 3:20 នាទីកាលពីរសៀលថ្ងៃទី19ខែមេសាឆ្នាំ2023សាកសពត្រូវបានគេប្រទះឃើញនៅក្នុងបន្ទប់ជាន់ទី14នៃខុនដូប្រណិតមួយកន្លែងដោយត្រូវបានកំណត់អត្តសញ្ញាណថាជាតារាស្រី Nice Idol នាង Gigi អាយុ20ឆ្នាំនិងមិត្តប្រុសដែលជាសិស្សទាហានជើងអាកាសអាយុ21ឆ្នាំកំភ្លើងខ្លីមួយដើមនិងគ្រាប់កំភ្លើងចំនួន2គ្រាប់ត្រូវបានគេរកឃើញនៅក្នុងបន្ទប់នោះគេនៅមិនទាន់ដឹងមូលហេតុនៃការស្លាប់នេះនៅឡើយតែតាមការពិនិត្យនិងធ្វើកសោវិច័យគេបានសន្និដ្ឋានថាបុរសនោះបានបាញ់សម្លាប់នាងរួចហើយទើបបាញ់សម្លាប់ខ្លួនឯងតាមក្រោយប៉ាណូរ៉ាម៉ាមេគង្គមានមុខម្ហូបនិងភេសជ្ជៈឈ្ងុយឆ្ងាញ់ស្ថិតនៅលើដំបូលនៃអាគារមុខមាត់ទន្លេក្បែរព្រះបរមរាជវាំងអតីតជនវរៈមុនធំព្រះសាសសម្បត្តិបានដប់ដោបានសម្បត្តិមួយហ្វ្រីអីលើនេះ